បានទទួលជាសិស្សអញ្ជើញជាអធិបតីក្នុងពិធីទទួលទានអាហារស្ប៊ូនៅក្នុងទីរោងខាត់ដបុងខ្មុំរបស់សមាគមប្រពភលកម្ពុជា អយុដមមូតយូសោតํานាងរៀមមណ្ឌលខេត្តត្បូងឃ្មុំនឹងជាអ៊ីម៉ាមខេត្តនារោសីលថ្ងៃទី26ខែមេសាឆ្នាំ2022នេះបានអញ្ជើញចូលរួមក្នុងពិធីទទួលទានអាហារស្បូររបស់សាសនាខ្មែរអ៊ីស្លាមខែរមាតុននៅម៉ាសាជីតសៃខាបិនហាស្សាន់ស្ថិតនៅភូមិត្រពាំងដុំឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ ពិធីទទួលទានអាហារស្ស្រាយបុះនេះក៏មានការអញ្ជើញចូលរួមពីសំណាក់អាយុដំសមាជិកក្រុមប្រឹក្សាខេត្តលោកប្រធានធម្មការនិងសាសនាខេត្តលោកអនុប្រធានមន្ទីរវត្តមានខេត្តថ្នាក់ដឹកនាំសាឡាដារុលសាឡាមប្រជាតំណាងលោកតអហអ៊ូម៉ឺប្រធានសមាគមប្រពខលអកម្ពុជាសសសិស្សនិកសាសនិកអ៊ីស្លាមនិងអ្នកពពព័ន្ធផងដែរ ថ្លែងនៃឱកាសនោះអយូដាប់មោតយូសូសបានមានប្រសាសលើកឡើងថាបងប្អូនខ្មែរអ៊ីស្លាមមានឱកាសជួបជុំពិធីស្រាយបូសជាថ្មីមាននៅពេលនេះក្រោយពីផ្អាកអស់រយៈពេលជាង2ឆ្នាំដោយការឆ្លងរាតត្បាតនៃជំងឺ Covid-19 ជាសកល បន្តពីមិនបានជួបជុំធ្វើកម្មវិធីស្រាយបួសរយៈពេល2ឆ្នាំកន្លងទៅនេះក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតាចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាឆ្នាំនេះបងប្អូនខ្មែរអ៊ីស្លាមមានឱកាសចូលរួមកម្មវិធីស្រាយបួសជាថ្មីម្ដងទៀតកម្មវិធីនេះត្រូវបានរៀបចំដោយសមាគមប្រពខលអកម្ពុជាសហការជាមួយសាឡាដារុលសាឡាមប្រៃជួរនិងលោកអ៊ឺសអារីពេនសាឡេប្រធានសមាគមកូប្រាស៊ីមូស្លីមកម្ពុជាក្នុងគោលបំណងលើកចម្ងុំមិត្តភាពរវាងយុវជន ខ្មែរអ៊ីស្លាមនិងដើម្បីទទួលបានផលបំពេញក្នុងខែរមฎອນដល់ពិសិទ្ធមួយនេះអយូដាំដំណើររៀបខែទាំងជាអ៊ីម៉ាមខែតបន្តថាតាមរយៈការបួសនេះសាសនាអ៊ីស្លាមទាំងអស់បានហាត់សមនិងរៀនអំពីភាពអត់ធ្មត់តើធ្វើឲ្យខ្លួនលំបាកដោយជៀកការខ្សត់អាហារការមិនទទួលទានអាហារបានគ្រប់គ្រាន់ជាដើមជាអត្ថប្រយោជន៍ផ្នែកសុខភាពផ្លូវកាយនិងផ្លូវចិត្តផ្សាភ្ជាប់នៅអារម្មណ៍របស់ពួកគេស្វែងយល់ពីសក្ដិទុកអ្នកដតៃនៅពេលដែលមិនមានអ្វីបរិភពនោះ នៅថ្ងៃ10ចុងក្រោយនៃខែរ៉ូម៉ាតុនពិសេសសាសនិកអ៊ីស្លាមបានរួមគ្នាធ្វើពិធីអ៊ីស្ប៉ាតួថ្វាយបង្គំពាកណ្ដាលយប់ឲ្យបានច្រើនទៅយប់13រកផលបន់ដែលក្នុងខែរ៉ូម៉ាតុនមានយប់មួយដែលល្អជាងគេបើយើងធ្វើចំពេលយប់នោះនឹងមានផលបន់ស្មើ1000ឆ្នាំ អយុដាម៉ូតយូសក៏បានមានប្រសាទថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសាសនៈខ្មែរអ៊ីស្លាមកម្ពុជាដែលបានចូលរួមថែរក្សាសុកសន្តិភាពហើយមានជំនឿជឿជាក់លើការដឹកនាំរបស់សម្ដេចតេជោក្នុងគណៈប្រជាជនកម្ពុជាតាំងពីដើមរៀងមករួមជាមួយប្រជាជនកម្ពុជានិងបានបួងសួងសូមអល់ឡោះប្រទានពរឲ្យទទួលបានសេចក្តីសុខស្លមាត់ករណីរ៉មាត់និងចម្រើនពរ okat គ្រប់គ្រគ្រប់គ្នាពីព្រះអល់ឡោះនិងសូមឲ្យព្រះអល់ឡោះតទៅយកនៅកុសលផលបុណ្យខែរ៉មដាន ដឹងអអដែលបងប្អូនបានប្រតិបត្តិសាងឡើងកំបីអខានឡើយអយុធមម៉ូតយូសសបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សមាគមនឹងលោកតហអូម៉ឺប្រធានសមាគមប្រភពល្អកម្ពុជាដែលបានគៀងកកសព្រស្ជននានាឲ្យមកជួយដល់បងប្អូនប្រជាពលរដ្ឋយើងនិងសង្គមយើងឲ្យបានរីកចម្រើនតទៅមុខទៀតនេះជាវត្តធមចៃរំលែកដល់បងប្អូនយើងអយុធមនៅតែបន្តគាំទ្រដល់សកម្មភាពសមាគមប្រភពល្អកម្ពុជា ពលមនុស្សធម៌ក្នុងការអភិវឌ្ឍប្រទេសជាតិយើង គោបញ្ជាថាការបូជាគឺជាកាតព្វកិច្ចទី4ក្នុងចំណោមមូលដ្ឋានគ្រឹះទាំង5នៃសាសនាអ៊ីស្លាមដែលត្រូវបានការបូជាធ្វើឡើងរយៈពេលមួយខែក្នុងមួយឆ្នាំម្ដងសម្រាប់គ្រប់មនុស្សដែលកាន់សាសនាអ៊ីស្លាមគ្រប់អាយុដោយដំណើរទៅលើจนគ្រប់រូបដែលជាមូស្លីមលើកលែងតែចាស់ជរាអ្នកដែលមានជំងឺនិងអ្នកដែលមានសតិមិនល្អតាមបំណងនៅក្នុងខែដប់ពិសិដ្ឋមួយនេះដែរសាសនិកអ៊ីស្លាមទាំងអស់ត្រូវបានជួបជុំឲ្យធ្វើអំពើល្អកាន់តែច្រើនថែមទៀតដោយជាការបរិច្ចាគទី ដល់អ្នកក្រីក្រនិងជីវៀងប្រកាមិនល្អទាំង lain ណាដែលធ្វើឲ្យខូចការបូស្សរបស់ពួកគេផងដែរការបូស្សរបស់សាសនិកអ៊ីស្លាមគឺតមអាហារចាប់ពីម៉ោង4និង22នាទីទៀបភ្លឺរហូតដល់ម៉ោង6និង13នាទីល្ងាចដោយតមអាហារទាំងអស់ចន្លោះម៉ោងនោះ